ធនាគារជាតិនៃកម្ពុជាបង្ហាញថាទុនបំរុងអន្តរជាតិរបស់កម្ពុជាមានការប្រែប្រួលតិចតួចក្នុងឆមាសទី1ឆ្នាំ2024កត្រឹមឆមាសទី1ឆ្នាំ2024ទុនបំរុងអន្តរជាតិបានប្រែប្រួលតិចតួចប៉ុណ្ណោះពោលគឺថយត្រឹមតែ 0.1% ដែលមានកម្រិត20ពលានដុល្លារអាមេរិកប្រហាក់ប្រហែលនឹងចុងឆ្នាំ2023នេះបើយោងតាមរបាយការណ៍បូកសរុបលទ្ធផលការងារប្រចាំឆមាសទី1និងទិសដៅការងារឆមាសទី2ឆ្នាំ2024របស់ធនាគារជាតិនៃកម្ពុជា NBC លោកជំទាវបណ្ឌិតជាសេរីទេសាភិបាលធនាគារជាតិនៃកម្ពុជាបានបញ្ជាក់ផងដែរថាកិត្តិត្រឹមចុងឆមាសទី1នេះតុនបំរុងអន្តរជាតិមានចំនួន20ពលានដុល្លារអាមេរិកដែលប្រហាក់ប្រហែលនឹងចុងឆ្នាំ2023បើទោះបីជាប្រឈមនឹងភាពមិនប្រាកដប្រជាខ្ពស់នៃស្ថានភាពហិរញ្ញវត្ថុនិងសេដ្ឋកិច្ចអន្តរជាតិក៏ដោយលោកជំទាវបណ្ឌិតបានថ្លែងថាបច្ចុប្បន្នទុនបំរុងអន្តរជាតិមានកម្រិតស្មើនឹង7ខែនៃការនាំចូលទំនិញនិងសេវាសម្រាប់គ្រាបន្ទាប់ដែលខ្ពស់ជាងកម្រិតអបបរមា3ខែសម្រាប់ប្រទេសកំពុងអភិវឌ្ឍដែលត្រូវបានចាត់ទុកថាខ្ពស់គ្រប់គ្រាន់ក្នុងការរួមចំណែករក្សាជំនឿទុកចិត្តរបស់វិនិយោគិននិងសាធារណជនមកលើស្ថិរភាពសេដ្ឋកិច្ចកម្ពុជាជាមូលដ្ឋានចាំបាច់មួយនៅក្នុងការបង្កើនប្រសិទ្ធភាពនៃការអនុវត្តគោលនយោបាយរូបិយវត្ថុនិងអត្រាប្តូរប្រាក់សូមបញ្ជាក់ផងដែរថាទុនបំរុងអន្តរជាតិគឺជាទ្រព្យសម្បត្តិរបស់ប្រទេសមួយដែលទទួលស្គាល់ជាអន្តរជាតិនិងគ្រប់គ្រងដោយអាជ្ញាធររូបិយវត្ថុទុកប្រើប្រាស់ក្នុងករណីចាំបាច់ដូចជាការផ្តល់ហិរញ្ញប្បទានដល់ជញ្ជីងទូទាត់ប្រសិនបើមានតម្រូវការការធ្វើអន្តរាគមលើទីផ្សារប្តូរប្រាក់ដើម្បីគ្រប់គ្រងការប្រែប្រួលអត្រាប្តូរប្រាក់និងការរក្សាចំនួនទុកចិត្តលើរូបិយវត្ថុនិងសេដ្ឋកិច្ចជាតិមូលនិធិរូបិយវត្ថុអន្តរជាតិ IMF បានផ្តល់អនុសាសន៍ឲ្យប្រទេសសមាជិកទាំងអស់ត្រូវរក្សាកម្រិតទុនបំរុងអន្តរជាតិឲ្យបានគ្រប់គ្រាន់ IMF បានកំណត់កម្រិតគ្រប់គ្រាន់នេះដោយធ្វើការប្រៀបធៀបទំហំទុនបំរុងអន្តរជាតិទៅនឹងចំនួនខែនៃការនាំចូលទំនិញនិងសេវានៅគ្រាខាងមុខហើយចំពោះប្រទេសកំពុងអភិវឌ្ឍកម្រិតគ្រប់គ្រាន់អបបរមានៃទុនបំរុងអន្តរជាតិដែលគួរមានគឺចំនួន3ខែនៃការនាំចូលទំនិញនិងសេវានៅគ្រាខាងមុខទុនបំរុងអន្តរជាតិរបស់កម្ពុជាបានកើនឡើងជាលំដាប់ដែលអាចធានាលើការនាំចូលទំនិញនិងសេវាបានកម្រិតជាង7ខែច្រើនជាងទុនបំរុងអន្តរជាតិដែលបានកំណត់ដោយ IMF ដោយកម្រិតអបបរមាសម្រាប់ប្រទេសកំពុងអភិវឌ្ឍគួរមានត្រឹម3ខែ